បាទអោយគាត់ចុះតាមផ្លូវសិនចូលហ្នឹងឯងមកតាមកូនបន្លាយមកវិលិចហ្នឹងវិញបាទអូហើយមិញកាត់ក្បាលបងឯងអាពីកាត់ហ្នឹងកាត់ទៅបងឯងអាពីកាត់របស់ព្រួយហ្នឹង